សម្លម្ជូរខ្ទិះបែបខ្មែរឈ្ងុយប្រហុកឈ្ងុយខ្ទិះដូងតោះមកធ្វើញ៉ាំជាមួយខ្ញុំទាំងអស់គ្នាបន្លែយើងមានតឡាចមានត្រប់ស្រួយមានម្នាស់ហើយសម្រាប់ត្រីខ្ញុំប្រើត្រីប្រាហើយនឹងប៉ាល់ទុំខ្វះអំបានគឺប្រហុកយើងនឹងម៉ងហើយមួយទៀតខ្ទិះដូងអូភ្លេចជីនឹងវងមួយទៀតសម្រាប់បន្លែបងអូនចូលចិត្តញ៉ាំអីដាក់តាមចំណង់ចំណូលចិត្តបងអូនទៅបើខ្ញុំគឺ3មុខហ្នឹងគឺឆ្ងាញ់ហ្មងសម្រាប់អ្នកដែលមកធ្វើការនៅកូរ៉េឬតែម្ហូបប្រងចាក់ម្ហូបកូរ៉េហ្នឹងគឺលេងចង់បាយហ្មងតែបើបានសម្លបែបខ្មែរយើងណាគឺថាបាយអស់ពីឆ្នាំអត់ដឹងខ្លួនហ្មងដូចជាខ្ញុំជាដើមសម្រាប់បងប្អូនជនជាតិខ្មែរយើងមិនថាទៅនៅដល់ទីណាទេគឺមិនដែលភ្លេចមិនដែលចោលទេឬម្ហូបបែបខ្មែរយើងហ្នឹងដូចខ្ញុំជាដើមសម្រាប់មុខម្ហូបស្រុកគេគឺល្អមើលតែរូបទេបើរសជាតិវិញគឺចាញ់ម្ហូបខ្មែរយើងដាច់ហ្មងរវល់តែរៀបរាប់ភ្លេចបង្ហាញគ្រឿងបុកយើងបាត់ហើយសម្រាប់គ្រឿងបុកគឺខ្ញុំអត់បានបុកផ្ទាល់ទេគឺខ្ញុំទិញគ្រឿងកញ្ចប់ស្រាប់ដោយសារខ្ញុំអត់មានពេលចាំខ្ញុំដាក់កញ្ចប់ឲ្យមើលឲ្យរសជាតិអាចទទួលយកបានហើយសម្រាប់ត្រីដែរខ្ញុំកាត់រាងកង់ធំតិចព្រោះជៀសវាងពេលដែលយើងយកទៅស្លវាបែកសាច់ត្រីតោះរួចរាល់ហើយយើងយកកន្លែងភ្លើងហើយសម្រាប់ការកូរគ្រឿងគឺខ្ញុំចាក់ខ្ទិះដូងបន្តិចទៅហើយកូរគ្រឿងជាមួយប្រហុកឲ្យវាឈ្ងុយជាមុនសិនពេលដែលគ្រឿងប្រហុកយើងរៀងឈ្ងុយហើយយើងដាក់ល្ក្រូចសើចនិងម្ទេសបន្តិចទៅដើម្បីឲ្យវាមានរសជាតិកាន់តែឈ្ងុយបន្ទាប់មកបានយើងចាក់ត្រីចូលកូរត្រីបានមួយសន្ទុះយើងចាក់បន្លែយើងចូលម្នាស់ហើយនឹងតឡាចគឺយើងចាក់ចូលមុនគេព្រោះត្រូវការរំងាស់វារៀងយូរបន្តិចបន្ទាប់ពីយើងកូរវារៀងដាច់ទឹកមកយើងផ្សំគ្រឿងទេសយើងធម្មតាទៅអំបិលប៊ីចេងស្ករទឹកត្រីម្សៅស៊ុបយើងហ្នឹងដាក់តាមចំណង់ចំណូលចិត្តបងអូនទៅកូរវារៀងចូលជាតិបន្តិចហើយចាំយើងចាក់ទឹករំងាស់ពេលដែលខ្ញុំរំងាស់បានមួយសន្ទុះហើយខ្ញុំក៏ដួសសាច់ត្រីទុកសិនដោយសារតែខ្លាចរំងាស់យូរជាមួយបន្លែវាធ្វើឲ្យសាច់ត្រីយើងបែកអត់ឆ្ងាញ់ទេមើលទៅរៀងបន្លែរៀងទន់បន្តិចហើយគឺខ្ញុំចាក់ទឹកអំបិលទុំចូលកុំចាក់ច្រើនពេកដោយសារតែជាតិជូរចេញពីម្នាស់ខ្លះហើយបន្តមកទៀតគឺយើងដាក់ត្រប់នេះគឺយើងដាក់ក្រោយគេដោយសារតែវាទន់លឿនទេពេលត្រប់រៀងទន់ហើយយើងចាក់សាច់ត្រីចូលវិញទៅហើយខ្ទិះដូងដាក់តាមចំណង់ចំណូលចិត្តបងអូនកូរវាឲ្យសព្វហើយបិទភ្លើងឲ្យទឹកខ្ទិះដូងយើងពុះម្ដងសិនចុងក្រោយយើងបង់ជីនឹងវងហើយបិទភ្លើងរួចជាការស្រេច